គ្រាន់តែផ្គងចិត្តឡើងមកកាន់អារម្មណ៍របស់យើងក៏ចិត្តនឹងដល់ហ្នឹងហើយនឹងសមាធិយើងកាន់តែចាស់ហើយការបង្វឹកអប់រំចិត្តរបស់យើងកាន់តែចាស់ចាស់ខ្លាតិចដងតិចដងហើយរលឹកបានរលឹកដល់រលឹកតនគ្រាន់តែលើកចិត្តផ្គងចិត្តមកកាន់អារម្មណ៍គឺចិត្តហ្នឹងក៏មកមិនយឺតយូរនឹងគឺជាការហ្វឹកហាត់មួយដែលត្រូវតាមបច្ចេកទេសក្នុងការហ្វឹកហាត់កម្មដ្ឋានរបស់យើងចឹងយើងបន្តព្យាយាមតទៅទៀតរហូតដល់តែចិត្តរលឹកមកដល់ដង្ហើមពេលណាមកដល់ពេលហ្នឹងចង់ដង្កល់ចិត្តនៅក្នុងអារម្មណ៍របស់យើងហ្នឹងដង្កល់មួយកណៈក៏បានពីរកណៈក៏បានដង្កល់តាមសេចក្តីប្រាថ្នារបស់យើងក៏បាននឹងឲ្យការដង្កល់ចិត្តនៅនឹងខ្យល់ដង្ហើមចេញចូលរបស់យើងតាមសេចក្តីប្រាថ្នាហ្នឹងហ្នឹងហើយជាអង្គនៃសមាធិដង្កល់កាន់តែមាំឈ្មោះថាជាការសមាធិបានមាំទាំហើយសមាធិរបស់យើងហ្នឹងមាន3ខណៈ3ខណៈពេលណាដែលយើងផ្គងចិត្តមកកាន់អារម្មណ៍មិនយឺតយូរហើយចិត្តនោះចុះស៊ប់នៅក្នុងអារម្មណ៍គឺសេចក្តីស្ងប់ហ្នឹងហើយចុះកាន់អារម្មណ៍ហើយមានលក្ខណៈស្ងប់ចិត្តស្រាប់តែស្ងប់ស្ងប់មួយខណៈមួយខណៈបានន័យថាស្ងប់ហើយក៏ចិត្តហ្នឹងក៏ត្រាច់ទៅផ្សេងឬក៏គេហៅថាស្ងប់មួយខណៈមួយខណៈលោកឲ្យឈ្មោះថាខណិកសមាធិហ្នឹងឲ្យចិត្តដែលស្ងប់មួយខណៈមួយខណៈហ្នឹងឲ្យតែថាចិត្តថាស្ងប់ហើយការស្ងប់នោះទៀតឲ្យយើងដឹងអារម្មណ៍ថាស្ងប់ស្ងប់យ៉ាងម៉េចគឺស្ងប់សុខស្រួលត្រឹមមួយខណៈមួយខណៈហ្នឹងមួយផ្ទាត់ម្រាមដៃក្តីពីរផ្ទាត់ម្រាមដៃក្តីហ្នឹង10ផ្ទាត់ម្រាមដៃក្តីហ្នឹងឲ្យតែស្ងប់ហើយស្ងប់ត្រឹមតែមួយខណៈមួយខណៈហ្នឹងលោកឲ្យឈ្មោះថាខណិកសមាធិពេលណាដែលយើងសន្សំនៅការស្ងប់មួយខណៈមួយខណៈហ្នឹងឲ្យចាស់ខ្លាទៅចិត្តហ្នឹងចេះតែស្ងប់រងាប់ទៅស្ងប់រងាប់ទៅរហូតស្ងប់ហ្នឹងស្ងប់តែមិនមានលក្ខណៈតាំងមាំស្ងប់ហ្នឹងមិនទាន់ចាស់ខ្លាអាការៈដែលស្ងប់មិនទាន់ចាស់ខ្លាហ្នឹងលោកឲ្យឈ្មោះថាឧបចារសមាធិហ្នឹងហើយស្ងប់ដែរហ្នឹងហើយលើកចិត្តមកកាន់អារម្មណ៍ពេលណាចិត្តហ្នឹងក៏កាន់អារម្មណ៍ហើយក៏ស្ងប់តែវាមានលក្ខណៈវាមិនទាន់ចាស់ខ្លាឈ្មោះថាឧបចារសមាធិហ្នឹងហើយការដង្កល់ចិត្តក្នុងស្ងប់ហ្នឹងហើយការស្ងប់ម្យ៉ាងទៀតគឺការដង្កល់ចិត្តសុបមាំស្ងប់ដោយមានលក្ខណៈចិត្តហ្នឹងចាស់ខ្លារលឹកបានដាក់ចិត្តឲ្យស្ងប់បានយ៉ាងមាំទាំយ៉ាងចាស់ខ្លាហ្នឹងលោកឲ្យឈ្មោះថាអបណាសមាធិចិត្តដែលស្ងប់ប្រកបដោយភាពចាស់ខ្លាតាំងមាំនៅក្នុងសេចក្តីស្ងប់តាមការកំណត់បានដង្កល់ចិត្តឲ្យស្ងប់មាំទាំបានលោកឲ្យឈ្មោះថាអបណានឹងហើយអញ្ចឹងសមាធិរបស់យើងគឺមាន3ហ្នឹង ហើយយើងព្យាយាមមើលអំពីលក្ខណៈចិត្តរបស់យើង ដែលយើងចុះស៊ប់នៅក្នុងសមាធិហ្នឹងនៅក្នុងខណៈចិត្តមួយណាឲ្យច្បាស់ និងព្យាយាមពលឲ្យត្រូវធម៌តែយើងកំពុងតែបដិបត្តិនេះហ្នឹងហើយហ្នឹងហើយគឺផ្លូវបដិបត្តិដើម្បីការអប់រំចិត្តធ្វើចិត្តឲ្យចុះក្នុងសមាធិធម៌ជាលក្ខណៈដែលពលត្រូវធម៌។